ៅចន្ទ្រាកីឡាករមកពីឆាត់យោ911បាទវាយលើគោកវាយលើអាកាសនេះហើយនិយាយថាគូនេះជាគូសោកសក្តានបាទៀបសោកគ្នាមួយទៀតលៃចន្ទ្រាប្លុកទូគូប្រគល់សន្លប់ម្ដងហើយមកកោខៀវនេះសន្លប់ក្រំបាទទឹកទី3របស់ឡៅចន្ទ្រាឡៃចន្ទ្រាវារដូវកាលនេះហាក់ឃើញលូកកំពស់ខ្លាំងជាងមុនបាទលូកកំពស់ខ្លាំងធំអាយុតាប់តែ20ឆ្នាំបាននៅដល់កំពស់រយៈជួយរបស់ប៊ុនណាំប៊ុនណាំអ្នកប្រដាល់មកពីខនកែនអំពើជុំផែបាទអំពើអំពើនេះប្រែស្រុកជុំផែបាទអាយូកាយក្លេវាយមិនដល់ទេមួយជើងជួយរបស់ប៊ុនណាំគាត់មកជើងឲ្យដកថយឡៃចន្ទ្រាថារំអីនេះមកជើងយ៉ាងអស់ចលសាសើទោះបីជាធ្លាប់ដួលគូប្រកួតសន្លប់ក៏ដោយក៏មិនភ័យប្រហែលទេបាទជើងឆ្វេងរបស់ប៊ុនណាំយ៉ាងណាក៏ដោយប្រាប់ញាតិបងប្អូនប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបដល់ឆ្ងាយពីគ្រឿងញៀនបដិសេធពីគ្រឿងញៀនកំសែកំជក់ចាយចាយចរាចរគ្រឿងញៀនពីព្រោះថាជាអំពើខុសទៅនឹងច្បាប់គ្រឿងញៀនមកបំផ្លាញខ្លួនយើងសង្គមគ្រួសារចាប់ទឹកទី1